Công nát plâu mùi xài bảo vãi mùi mơn mùi bọn buồn rồi mết bí plâu chơi lý bàm. Phùm xoài đồn cây mùi, chú bố tạc can phùm chơi rộp. Thật khôn ông khôn xoài đồn cây sở bạc can khai bổ sát. Đại rộng ca khuyết khát đào cừu tật châm nốt nếp bê thamay thamay nì. Bàn trâu ai dạ đồng xoay xám. Bà thiên krom ca nghĩa rị rạc thà bị bá cho một đồ thàn khai bổ sát nâng krom ca nghĩa. Bà cà rạc thàn chú chôl kral cừu kra hôm làng vinh. នេះព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022ដោយមានការចូលរួមពីអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋយ៉ាងច្រើនកុះករលោកដឹមកំហៀតប្រធានក្រុមប្រឹក្សាឃុំស្វាយដុនកែវបានរត់ដឹងថាផ្លូវនេះជាផ្លូវលំដីសតាំងពីមុនមកប៉ុន្តែពុំដែលបានលើកឲ្យខ្ពស់នោះទេនៅឆ្នាំ1975ផ្លូវនេះបានជួសជុលដោយអង្គការស្បៀងអាហារពិភពលោកនិងអង្គការខុនសឺន ដោយមានអង្គការអ៊ីយូអាសាបានជួយសាងសង់ស្ពានឆ្នាំ2015បានកសាងជាផ្លូវគ្រួសារក្រហមដោយរាជរដ្ឋាភិបាលតាមរយៈមន្ទីរអភិវឌ្ឍន៍ជនបទខេត្តមានប្រវែង 13,300 ម៉ែត្រឆ្នាំ2015បានដែលចាស់ត្រុតត្រោមតែងតែបង្កគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរជាញឹកញាប់ឆ្នាំ2022នេះផ្លូវនេះបានខូចខាតដោយសារទឹកជំនន់ដោយមានការស្នើសុំពីអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋឱ្យយកដំសេសសែមនិងក្រុមការងារក៏បានជួយជួសជុលសាជាថ្មីម្ដងទៀតដែលធ្វើពិធីបើកការដ្ឋាននៅថ្ងៃនេះស្រាប់អាយដំសេសសែមបាននាំមកនៅការនឹករលឹកពីសំណាក់សម្ដេចតេជោហ៊ុនសែន ចំពោះបងប្អូនប្រជាពលរដ្ឋពិសេសពេលដែលបងប្អូនជួបគ្រោះមហន្តរាយផ្សេងៗជាក់ស្ដែងគ្រោះទឹកជំនន់នាពេលថ្មីៗនេះសម្ដេចបានចុះគ្រប់ខេត្តដែលមានការលិចលង់ដើម្បីចែកស្បៀងសង្គ្រោះបន្ទាន់និងចែកស្រូវពូជសម្រាប់ស្ដារឡើងវិញពេលជំងឺកូវីដ-19កើតឡើងសម្ដេចបានស្វែងរកវ៉ាក់សាំងមកចាក់ជូនបងប្អូនប្រជាពលរដ្ឋយើងគ្រប់ៗគ្នាអាយដាមសេសសែមមានប្រសាសន៍ថា ការបើកការដ្ឋានជួសជុលផ្លូវគ្រួសារក្រហមប្រវែង10,400ម៉ែត្រក្នុងឃុំស្វាយដុនកែវនេះថ្ងៃនេះដើម្បីបំពេញសេចក្តីត្រូវការចាំបាច់របស់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរទៅមកងាយស្រួលក្នុងជីវភាពប្រចាំថ្ងៃអាយដាមរដ្ឋមន្ត្រីសូមឲ្យបងប្អូនប្រជាពលរដ្ឋដែលមានផ្ទះតាមដងផ្លូវមានការយកយល់ចំពោះការប៉ះពាល់បន្តិចបន្តួច នឹងចូលរួមឲ្យបានសកម្មដើម្បីបង្កលក្ខណៈដល់ក្រុមការងារជួសជុលផ្លូវដំណើរការទៅបានដោយរលូនជាមួយគ្នានេះអាយដាមក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលធ្លាប់បោះឆ្នោតហើយសូមនាំគ្នាទៅមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតសាជាថ្មីរីឯអ្នកមិនទាន់បានចុះឈ្មោះសូមនាំគ្នាទៅចុះឈ្មោះនៅតាមឃុំសង្កាត់រៀងៗខ្លួនដើម្បីមានសិទ្ធិចូលរួមបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិ7នៅថ្ងៃទី 23ខែកក្កដាឆ